เตนะทายวาเจนะอันตะเตทิยะเมกะ
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ស់លោកពុទ្ធបរិស័ទទាំងឡាយកុំភ្លេចឡើយព្រះអង្គគឺធម៌ព្រះពុទ្ធប្រសើរផុតលោកាសូមអនុមោទនាតែប្រមិសុខរបស់ទីណាមោតសាវិកវេតោរតោសមាសំពុទ្ធសាណាមោតសាវិកវេតោអរហតោសមាសំពុទ្ធសាណាមោតសាវិកវេតោអរហតោសមាសំពុទ្ធសាណាមន្ថោរតនតយស្សាខ្ញុំបងម្ចាស់សូមលោកអត់លំអានកាយវាចាស់ចិត្តឧទ្ទិសដល់នមស្ការក្រាបថ្វាយបង្គំចំពោះនគុណបរតនៈទាំង3ដោយសេចក្តីគោរពនិងសូមធ្វើការគ្រប់កោក្រែងនិងធ្វើនៅសមានចិត្តស្រឡាញ់រាប់អានចំពោះលោកម្ចាស់ដ៏មានអាយុដែលគង់នៅក្នុងទីវត្តខ្មែរម៉ូឌីស្តូណាតែគ្រប់ព្រះអង្គជាទីចម្រើនចិត្តនៃខ្ញុំបករណាពិសេសសូមចូលរួមចំណែកនៃសេចក្តីល្អរបស់ញាតិញោមពុទ្ធបរិស័ទទាំងលោកបច្ចាគណៈកម្មការក្រុមអភិបាលជាតិនិងជាទូទៅញាតិញោមដែលបានខ្វល់ខ្វាយចំពោះសេចក្តីល្អតាមរយៈល្អដោយកាយដែលពិសេសទៅទៀតបានដើរទៅតាមកន្លងដ៏ល្អរបស់ព្រះអរិយសាវកខាងដើមតាមរយៈនៃការចេះបែងចែករបស់ដែលมันមានខ្លឹមសារឲ្យទៅជារបស់មានខ្លឹមសារដូចជាមាសប្រាក់កែវកងត្បូងវិទុសូរិកានរបស់ទាំងអស់នេះអបធម្មរូបរាងកាយបញ្ញខណ្ឌនេះមកទល់គ្នាត្រឹមចាស់ហើយនឹងហួសវិចាស់ទៅទៀតចោលហើយអញ្ចឹងក៏យើងត្រូវយកទ្រព្យសម្បត្តិដែលមានខ្លឹមយើងមិនដឹកស្មានថាកន្លែងនេះបានប៉ុណ្ណឹងអញ្ចឹងយើងពិតជាមានការរំភើបក្នុងចិត្តគ្រប់គ្នាដែលយើងមានបុណ្យមានវាសនាបានតំណឹងអាចទទួលកិត្តិយសអាចទទួលកម្លាំងដែលបុណ្យបានជួយឧបត្ថម្ភមកហើយឲ្យយើងបានជួបនឹងឱកាសដ៏មានតម្លៃបើសិនជាគ្មានបានគោរពយាយតាទាំងអស់ដែលបានជួយមកសម្របខ្លួនដែលបានមកគុំនេះវិញសំខាន់ណាស់ដែលយើងអស់គ្នាបានឃើញក្នុងសាលាឆាននេះតែយើងគ្រប់ទាំងអស់គ្នាប្រហែលឆ្នាំហើយមុននឹងកសាងនេះយើងខ្ញុំគណៈកម្មការវត្តជាមួយបងរីបងអីទៅតបបាគេសុំឲ្យគេអនុញ្ញាតឲ្យយើងចាក់តាមកសាងនេះអញ្ចឹងវាយូរណាស់ប៉ុន្តែយើងចាក់កសាងនេះទៅ7ឆ្នាំហើយខែខែ6ខែ7ឆ្នាំមុននេះយើងបានចាប់ដល់ចាក់គ្រឹះហើយបានជាង9000នេះគាត់ជួយអស់គ្នានៅយើងអស់គ្នាដែលបានមកជួយចាក់សំងចាក់អីខំធ្វើថាកសាងខ្លួនឯងដូចយើងខ្ញុំនៅការវត្តនេះដែរចូលសំងបានតែយើងកសាងជាបងនឹងពីបងនឹងមានតែន័យថាយើងអ្នកកសាងយើងអ្នកចាក់មកទឹកម្ចាស់ដីនឹងកសាងទៅឲ្យបានជួយធានាពីរឿងពីចាយនេះជាការកសាងនឹងអង្គការនោះដែលខ្ញុំបានវាយតម្លៃសម្រាប់ឆាននេះដល់500,000នេះ500,000នឹងវាអត់មានគ្រូផ្ងគ្រូអីទេប៉ុន្តែគាត់គ្រូផ្ងនោះវាអស់សិតដល់100,000ចិត្តប្រហែល200,000ឬ100,000-200,000នោះគាត់សុំច្បាប់ហើយគ្រូផ្ងអីហើយជាដីជាអីវាប្រកបពីដងនោះវាអស់ហើយចិត្ត20,000ដែរប៉ុន្តែសប្ដាហ៍នេះយើងចាយបន្តិចមួយបន្តអស់500,000នេះដែលគុំនំរបស់យើងហ្នឹងប៉ុន្តែវានៅត្រូវការដោយតែគុំបានបុតិការយើងថារឿងម៉ាស៊ីនត្រជាក់ហើយរឿងភ្លឺវាហ្នឹងក៏គោលរួមទៅវាត្រូវតបមួយដែរថាទៅពីហើយប៉ុណ្ណឹងទៅយើងអាចចាប់ដើមប្រគុណចាប់ដើមវិការចាប់ដើមប្រគុណអនាម័យរៀងទៀតទៅនៅទីទួលជាទេតែយើងគោលរួមអស់ទៅវានៅតែក្រោម500,000ហ្នឹងវាសល់តែប្រហែលនេះព្រោះយើងកសាងវ
tam chia bỏ chim bỏ chim còn ai có sang mặt bà ná chim chân em bà ná tại vì chim chua chim chả bỏ đi tới con người chờ là bởi kì mình là kìa thuyền bọn mùi dây đi bởi nè con sạc tới ra kì dơ phía khai phó kì dơ chân lên phó kì dơ là bài bỏ kì phó nhìn tết nhìn nếp đi thôi nhưng bạn hỏi đây nhưng mà có hỏi mà ấy bởi đây nhưng mà bị chạy chơi chân mặt sắp ngày chuyện xưa là chuyện bây giờ sát phải cố gắng cố gắng tám thì nhận chặt đơn có sáng máu trong ban thường chi đến hai đầu sổ và tám chúng ta vẫn đọc và đọc hùng đọc sọc ngắn cố gắng sát đây là cái chung một nấn cư ban sai sức bây mơn bây quần của chúng ta bị khẽ đọc bao nhiêu cũng thời kỳ này thì vẫn còn sai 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 vượt lại sai sai vượt của mấy tuổi với những thời gian đầu ca cho anh thay tiết sản phẩm lớn sản phẩm sản phẩm than sản phẩm AC để tham vấn đi việc trong rộng lớn luôn là bây giờ một số việc sai sai vượt mới đây rộng bằng để không nhận được cho chúng ta có sản phẩm
Thank you.
ហើយជាពិសេស
ប្រពន្ធប្រពន្ធនឹងនៅផ្ទះនឹងខំជួយរៀបចំម្ហូបអាហារប្តីនឹងមកជួយការទៅក៏យើងធម្មតាលះបង់ច្រើនណាស់អាការលះបង់របស់គាត់នឹងមិនមែនតែគាត់ជាទៅទេយើងឃើញនិយាយទេប៉ុន្តែនៅផ្ទះនោះប្រពន្ធកូនរបស់គាត់ក៏គាត់លះបង់តែបានជួយមកទេក៏យកទៅវិញអស់កម្លាំងនឹងស្ទេរបស់លះទៅប្របាក់យើងមើលឃើញថាគាត់លះបង់ខ្លួននឹងស្គាល់វិស័យនឹងខ្លាំងហើយក៏សូមអរគុណដល់ពុទ្ធបរិស័ទទាំងអស់ដែលមកពីទីជិតឆ្ងាយហើយតែតែងតែជួយវត្តយើងជារិច្ចការនេះសូមឲ្យមានប្រជាជនមានយុវជនយូរបាទសូមឲ្យសុខភាពបរិបូរណ៍កម្លាំងមាំមួនដើម្បីមើលពេលដែលយើងឆ្លងសារាឆាននេះទៅទាំងអស់គ្នានឹងអរគុណទៅណាដែរទៅជំនឿចាស់លោកនឹងអីទៅជួយគ្នាបន្តទៅទៀតហើយយើងបាទយើងយល់ហើយថាយើងអាចទៅបាច់ជារៀងបានទេព្រោះគឺសំខាន់យើងទៀតប៉ុន្តែពន្យល់ទៅណាសូមឲ្យសារាឆាននេះហើយនឹងមានធ្វើបុណ្យរួមគ្នាទាំងអស់គ្នាបាទជើងសូមអរគុណចា៎នេះខ្ញុំសូមបង្ហាញចា៎ដើម្បីសុខភាពល្អលោកយាយលោកតាសូមពិសារថ្នាក់តាដុកទ័រគាត់បានបញ្ជូនឲ្យនោះសូមអរគុណព្រះគុណព្រះធារាព្រះធារាគ្រប់ព្រះអង្គហើយក៏សូមគោរពអរគុណញាតិញោមពុទ្ធរតនសាស្ត្រទាំងអស់ដែលបានរួមបញ្ជូនមកជួបរួមក្នុងពិធីបុណ្យគុំគម្រប់2ឆ្នាំក្នុងថ្ងៃនេះហើយអរគុណជាទាំងអស់ញាតិញោមពុទ្ធរតនសាស្ត្រទាំងអស់ដែលបានគោរពជឿចូលរួមក្នុងកម្មវិធីថ្ងៃនេះខ្ញុំសូមបួងសួងឲ្យទីក្រុងវត្តអារាមមដេស្តូនេះរុងរឿងជានិច្ចកាលសម្រាប់ពុទ្ធបរិស័ទខ្មែរយើងហើយជាបន្តទៀតនេះដែរខ្ញុំសូមប្រកាសទៀតដើម្បីជាថវិកាជួយឧបត្ថម្ភនៅក្នុងវត្តមដេស្តូនេះយើងមានកាលេនដឺនេះថាយើងបានរួមគ្នានឹងបោះ calendar នេះសម្រាប់វត្តមដេស្តូយើងថាមានកលបុរកលពីការសិល្បៈយើងនៅក្នុងរួមនឹងដែរសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ជួយឧបត្ថម្ភនិងជួយជៀវយើងចង់បាន $10ទៀត $10ពីញាតិញោមពុទ្ធបរិស័ទតែបើសិនជាញាតិញោមពុទ្ធបរិស័ទលោកមានសភាលោកអាចជួយបានច្រើនលើនឹងក៏អរគុណដែរទៀតរហើយខ្ញុំនឹងទៅតាមក្រោយនឹងកម្មខាងនេះទៅហើយសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ជួយជៀវទៀតជាការអបថំសម្រាប់សាលាឆាន់យើងឲ្យបានរួចឆាប់រហ័សហើយម្ដងវិញទៀតដែរក៏សូមអរគុណញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញមកចូលរួមបាទតាមនយោបាយមកបាទនិយាយនេះអូចាំទៅមានអកូនល្បាក់ថយមកក្រោយទីជាងបាននេះសិតថយមកដល់ទីនេះមកបងប្អូនអាយចាំសាប់ហើយបងបាទជាងទៅណា